រដ្ឋាភិបាលមិនតានមានច្បាប់អនុញ្ញាតឲ្យប្រើស្លាកលេខរថយន្តជនមានពិការភាពលោកអែមច័ន្ទមក្រារដ្ឋលេខាធិការក្រសួងសង្គមគតិអតីតយុទ្ធជននិងយុវនីតិសម្បទានិងជាអគ្គលេខាធិការនៃក្រុមប្រឹក្សាសកម្មភាពជនពិការបានឲ្យដឹងថារដ្ឋាភិបាលឬក្រសួងពាក់ព័ន្ធវិស័យពិការភាពមិនតានមានច្បាប់អនុញ្ញាតឲ្យប្រើស្លាកលេខរថយន្តជនមានពិការភាព ការលឹកឡើងរបស់លោកក្រុមប្រឹក្សាសកម្មភាពជនពិការបែបនេះក្រោយពីមានរថយន្តមួយគ្រឿងបានបំពាក់ស្លាកលេខជនមានពិការភាពហើយធ្វើចរាចរណ៍នៅតាមដងផ្លូវនៅកម្ពុជា តាមរយៈគេហទំព័រ Facebook នៅថ្ងៃទី19ខែមេសាឆ្នាំ2022នេះលោកអែមច័ន្ទមក្រាបានថ្លែងថាក្នុងនាមជាអ្នកទទួលបន្ទុកវិស័យពិការភាពខ្ញុំសូមបញ្ជាក់ថារដ្ឋាភិបាលឬក្រសួងពាក់ព័ន្ធវិស័យពិការភាពនៅមិនទាន់មានច្បាប់អនុញ្ញាតឲ្យប្រើស្លាកលេខរថយន្តជនមានពិការភាពដូចមានក្នុងរូបភាពខាងក្រោមនេះទេ លោកក៏បានអំពីវិនិយោគដល់មជ្ឈមណ្ឌលរថយន្តអ ው តូធឺស្លាកលេខរថយន្តឱ្យបានត្រឹមត្រូវជាវិងការផាភិន័យរួចធ្វើការចោតប្រក័នមកលើអង្គភាពពាក់ព័ន្ធលោកថាត្រូវជួយឱ្យដាច់រវាងស្លាកលេខរថយន្តនិងបានចំនត់យានយន្តពិសេសសម្រាប់ជនមានពិការភាព